បាទសូមអរគុណជាទស្សនៈគឺខ្ញុំគ្រប់គ្រងចំពោះមូលធិកសាងហេដ្ឋារចនាសម្ព័ន្ធនៅតាមបណ្ដោយព្រំដែននេះមែនតើរដ្ឋាភិបាលបានធ្វើហើយប៉ុន្តែរដ្ឋាភិបាលរាជរដ្ឋាភិបាលដែលប្រកាសដោយសម្ដេចអធិបតីហ៊ុនម៉ាណែតនេះបានទើបប្រកាសថ្ងៃទី26ណានៅមូលធិនេះអញ្ចឹងមូលធិនេះផ្ដល់គុណប្រយោជន៍ច្រើនមែនតើទី1គឺគុណប្រយោជន៍ដែលធំសម្រាប់ទស្សនៈនយោបាយគឺការប្រមូលផ្ដុំកម្លាំងសាមគ្គីជាតិសម្រាប់ប្រជាជាតិយើងទាំងមូលបាទប្រមូលនៅទស្សនៈមិនរើសអើងទស្សនៈនយោបាយឲ្យចូលរួមនៅក្នុងហៅថាខ្សែក្រវ៉ាត់ការពារជាតិទាំងអស់គ្នាពីមុនមកមានអ្នកវិភាគមានអ្នកអីមួយចំនួនថាធ្វើលបងឬធ្វើចេះចោះក៏ប៉ុន្តែការកសាងហេដ្ឋារចនាសម្ព័ន្ធនេះគឺមានប្រយោជន៍ទ្វេដងបាទប្រយោជន៍ទ្វេដងថាប្រជាពលរដ្ឋអាចធ្វើដំណើរប្រកបកានផលទៅរស់នៅទៅកំសាន្តហើយវាជាមធ្យោបាយដឹកជញ្ជូនផ្សេងៗទៀតអញ្ចឹងទៅវាបានទាំងការពារវាបានទាំងប្រយោជន៍នៃការរស់នៅប្រយោជន៍នៃការប្រកបមុខរបរតាមព្រំដែនរីឯរដ្ឋាភិបាលមានគុណប្រយោជន៍ច្រើនដូចខ្ញុំបានបញ្ជាក់ខ្ញុំដើរជាមួយក្រុមការងារព្រំដែនយើងបានឃើញរដ្ឋាភិបាលកសាងហេដ្ឋារចនាសម្ព័ន្ធគឺផ្លូវក៏ប៉ុន្តែកន្លងទៅជាតម្រាយផ្លូវជាអីវាមិនទាន់ជាផ្លូវបេតុងគ្រប់កន្លែងអញ្ចឹងដល់ពេលដែលកសាងបានរដ្ឋាភិបាលទី1ពេលកសាងបានហេដ្ឋារចនាសម្ព័ន្ធលើសពីផ្លូវទៅទៀតអញ្ចឹងមានប្រជាពលរដ្ឋទៅនៅវាមិនមែនជាព្រំដែនស្ងាត់ទៀតទេអញ្ចឹងមូលដ្ឋានគ្រឹះជាផ្នែកច្រមុះជារបងព្រំដែនគឺរឹងមាំទី2ការចល័តទំនិញចល័តកម្លាំងការពារជាតិអីគឺក៏ងាយស្រួលដែរនេះជាអ្វីដែលខ្ញុំមើលឃើញដែលបានផលចំណេញអំពីការកសាងមូលធិកសាងហេដ្ឋារចនាសម្ព័ន្ធនឹងបាទដល់មកជាអ្នកស្រាវជ្រាវបានចុះផ្ទាល់ពិនិត្យទៅលើតាមបណ្ដោយព្រំដែនកម្ពុជាយើងជាច្រើនចំនួនច្រើនទស្សវត្សច្រើនសម័យកាលមកហើយបញ្ហាព្រំដែនឲ្យតែលើកឡើងហាក់ដូចជាចំណុចបាយមួយជាទីចាប់អារម្មណ៍មួយហើយបើសិនជាអ្នកនយោបាយនៅប្រកែខាងចាក់ទៀតគឺអាចនឹងមានរឿងភ្លើងកើតឡើងបាទអាដាមព្រោះតែដើរតាមបណ្ដោយព្រំដែនស្រាវជ្រាវតាមព្រំដែនរបស់កម្ពុជាជាមួយប្រទេសបែកខាងកម្ពុជាយើងក្រោយពីទទួលមរតកពីបារាំងមកព្រំដែនយើងមានការបាត់បង់ឬមួយឆ្នាំក្នុងប្រវត្តិណាតាមការសិក្សាស្រាវជ្រាវរបស់ក្រុមខ្ញុំហើយជាពិសេសខ្ញុំខ្លួនឯងផ្ទាល់បានផ្ទៀងផ្ទាត់រវាងឯកសាររវាងផែនទីនិងដើរព្រំដែនផ្ទាល់អ្វីដែលយើងទទួលមរតកពីបារាំងគឺយើងឃើញថាបើផ្ទៀងជាមួយផែនទីនិងផែនដីទៅយើងអត់មានខាតចំណេញឬបាត់បង់ឬក៏កេងប្រវ័ញ្ចឬក៏កាត់ឲ្យពីណាក៏គ្មានដែរអញ្ចឹងកន្លែងនេះខ្ញុំឆ្លៀតបញ្ចេញទស្សនៈថាជួនជាទស្សនៈថាបញ្ហាព្រំដែនយើងអត់និយាយចំណេញខាតទេគឺយើងបានធ្វើត្រឹមត្រូវបាទធ្វើត្រឹមត្រូវផ្អែកទៅលើឯកសារដែលមានដែលបន្សល់ទុកពីមរតកអាណានិគមហើយនិយាយចំគឺបារាំងអញ្ចឹងប្រទេសណាក៏ដោយឲ្យតែមានអាណានិគមគ្រប់គ្រងដឹកនាំគ្រប់គ្រងក្នុងទស្សនវិជ្ជាប្រវត្តិសាស្ត្រហ្នឹងគឺបញ្ហាអធិបតេយ្យគេផ្អែកលើឯកសារមរតកអាណានិគមប្រសិនបាទប្រទេសណាមួយមិនផ្អែកលើនឹងគឺមានភាពច្បុកច្បល់มันอาจគេហៅថាចរចាបង្កើតកិច្ចព្រមព្រៀងព្រំដែនឬក៏ធ្វើព្រំដែនឬផែនទីជាមួយប្រទេសជាប់ខាងបានទេអញ្ចឹងច្បាស់ណាស់ថា
ត្រូវតែទទួលយកមរតកអាណានិគមបាទយើងមិនអាចគេចផុតពីហ្នឹងទេប្រសិនបើយើងនិយាយករណីដោយឡែកកម្ពុជានេះកម្ពុជាវៀតណាមឡាវរួមទាំងថៃផងដែលជាប់យើងហ្នឹងប្រសិនបើយើងមិនទទួលមរតកបារាំងនេះទេណាយើងអត់មានអីទៅចែកជាមួយប្រទេស3ទៀតទេបាទរួមទាំងសៀមផងដែរកាលនោះសៀមបារាំងសៀមឯកសារបារាំងសៀមច្រើនណាស់អញ្ចឹងអត់មានទេបាទអញ្ចឹងម្នាក់គឺសំអាងទៅលើភាពខ្លាំងភាពខ្សោយរបស់ខ្លួនប៉ុន្តែនេះគ្រាន់តែជាឧទាហរណ៍ជាកត្តាសច្ចានុម័តនៃច្បាប់អន្តរជាតិគឺទទួលយកមរតកអាណានិគមដោយឡែកកម្ពុជាដូចគ្នាដែរយើងទទួលយកមរតកអាណានិគមហើយតាមការចោះផ្ទៀងផ្ទាត់របស់ខ្ញុំគឺយើងអត់មានចិញ្ចូលអីនោះទេគឺយើងធ្វើត្រឹមត្រូវតាមឯកសារអាណានិគមបានផ្សល់ទុកឲ្យបាទនេះដែលខ្ញុំបានមកឃើញបាទឥឡូវយើងឃើញថាទោះបីជាមានការផ្សព្វផ្សាយអំពីខ្សែបន្ទាត់ពន្ធដារអំពីការបង្ហាញនៅសង្កាត់ផែនទីដែលដំណកោនៅអង្គការសហជីពទៅប៉ុន្តែក្រុមប្រជាជននៅតែលើបញ្ហាពន្ធដារដដែលជាបន្តដោយសារគេមានផកតាំងគ្រប់គ្រាន់ច្បាស់លាស់ច្រើនជាអ្នកសារជឿគឺព្រោះសារកតាឲ្យតែប្រពញ្ញាពន្ធដារនៅតែត្រូវបានលើកជាបន្តបន្តបាទខ្ញុំឆ្លើយមុនថារឿងឯកសារគាត់គ្មានទេគាត់គ្មានទេឯកសារដែលខ្ញុំទៅយកផ្ទាល់ដែលដឹកនាំដោយបណ្ឌិតសុភាចារសុទូចទៅយកផ្ទាល់នឹងមានបណ្ឌិតយើងមួយចំនួនទៀតមានបណ្ឌិតកិនភីបណ្ឌិតឈុតមន្ថងអីហូហែទៅយកផ្ទាល់នៅអតីតស្នាការគណៈបកសង្គ្រោះជាតិនោះទៅយកមកគាត់ខ្វះផែនទីខ្វះឯកសារដែលសន្យាឲ្យអ្នកស្រាវជ្រាវទៀតអញ្ចឹងបើនិយាយពីឯកសារគាត់គ្មានទេគាត់គ្មានទេហើយគាត់ក៏អត់មានមូលដ្ឋានបច្ចេកទេសយល់ដឹងអំពីកិច្ចការផែនទីហ្នឹងកុំថាឡើយកិច្ចការបច្ចេកទេសផែនទីសូម្បីតែច្បាប់អន្តរជាតិស្ដីពីព្រំដែនក៏គាត់ស្ទើរដែរខ្ញុំហ៊ានថាអញ្ចឹងបាទព្រោះពេលខ្លះគាត់អ្នកនិយាយប៉ោចរហូតនៅនិយាយហ្នឹងអ្នកហ្នឹងក៏ខ្ញុំមិនបញ្ចេញឈ្មោះមើលផែនទីប្រច្រាស់ទៅទៀតឯណោះពេលខ្លះទៅអានកិច្ចព្រមព្រៀងខុសទៅទៀតកិច្ចព្រមព្រៀងសរសេរភាសាខ្មែរគាត់ទៅយកភាសាបរទេសត្រឡប់ត្រឡិន2 3ដងធ្វើឲ្យយកអត្តសំទោសឲ្យមានការភ័ន្តច្រឡំនៅក្នុងអត្តន័យកិច្ចព្រមព្រៀងមានទោសទណ្ឌទៅទៀតអាហ្នឹងរឿងប្រមាណឆ្នាំមុនហ្នឹងបាទប៉ុន្តែជួសហេតុអីបាននិយាយទៅគេចេះតែស្ដាប់ដោយសារទី1យើងត្រូវដឹងថាបញ្ហាការផ្សព្វផ្សាយចំណេះដឹងប្រវត្តិសាស្ត្រចំណេះដឹងព្រំដែនបញ្ហាព្រំដែនអីហ្នឹងយើងមិនទាន់មានផ្សព្វផ្សាយទូលំទូលាយទៅឥឡូវនេះយើងធ្វើឲ្យមានទូលំទូលាយការផ្សព្វផ្សាយទូលំទូលាយអញ្ចឹងមូលនិធិនេះក៏ដូចជាការទូងស្គរយ៉ាងធំទូទាំងប្រទេសឲ្យប្រជាជនស្វែងយល់បញ្ហាព្រំដែននិងបន្ថែមទៀតអាហ្នឹងគឺជាចំណុចមួយបន្ថែមទៀតនៅពេលដែលគាត់យល់គាត់បានទៅមើលគាត់ឃើញបកគោលព្រំដែនហើយមុននឹងទៅនឹងយើងអាចមានបឋកថាអ្នកជំនាញឬក៏គ្រូបង្គោលទៅតាមជាមួយគាត់ពេលហ្នឹងគាត់យល់មកវិញគាត់ផ្សព្វផ្សាយបន្តរឿងដែលបើកទូលាយអញ្ចឹងគាត់គ្មានអ្នកនយោបាយណាគេចំណេញទៀតទេចំណុចទី3ហេតុអីបានប្រជាពលរដ្ឋយើងអ្នកលោកមិញថាអ្នកក្រុមប្រឆាំងហ្នឹងគាត់ចេះតែនិយាយពីព្រោះគាត់ប្រឆាំងអញ្ចឹងគាត់បង្កើតរបៀបវិរៈប្រឆាំងដោយសារតែបានយល់អំពីសង្គមនយោបាយកម្ពុជាយើងគឺចូលចិត្តបញ្ហាជំងឺជាតិនិយមដោយមិនបានសម្អាងទៅលើឯកសារអញ្ចឹងគាត់ដុតរោលជំងឺជាតិនិយមទៅឆាប់ចំណេញនយោបាយគាត់ហើយចំណេញនយោបាយគាត់ប្រមូលមូលនិធិបានគាត់ប្រមូលដណ្ដើមបានការគ្រប់គ្រងបន្តទៀតពីព្រោះគ
ាត់យករបៀបវិរៈផ្សេងមកផ្សព្វផ្សាយមកឃោសនាវាអត់ឈ្នះគណៈបកកណ្ណាចយើងដឹងហើយបាទធ្វើជាច្រើនវាអត់ឈ្នះអត់ឈ្នះអត់ឈ្នះជាទស្សនៈនយោបាយនិយាយទៅគេអត់ចាប់អារម្មណ៍ពីព្រោះគាត់អត់បានធ្វើរឿងហ្នឹងគាត់អត់បានយល់ដឹងតត្តភាពនៃសង្គមកម្ពុជាអញ្ចឹងនិយាយទៅអត់បានស្អីស្អីអញ្ចឹងគាត់យកបញ្ហាដុតរោលបញ្ហាជាតិនិយមហ្នឹងដោយយើងដឹងថាខ្មែរយើងទទួលស្គាល់ទាំងអស់គ្នាយើងត្រូវតែទទួលស្គាល់ថាយើងបានបាត់បង់ទឹកដីទៅប្រទេសជិតខាងបាត់ទៅថៃបាត់ទៅវៀតណាមសឹកតែបាត់ទៅធំធំដូចគ្នាអញ្ចឹងអាហ្នឹងហើយដែលគាត់គិតថាយកអាបញ្ហាជំងឺបាត់បង់ទឹកដីហ្នឹងយកមកគឺប្រជាពលរដ្ឋឆាប់ឈឺចាប់ឆាប់ជឿគាត់រឿងហ្នឹងអញ្ចឹងទេប៉ុន្តែសូមបញ្ជាក់ថាការបាត់បង់ហ្នឹងមិនមែនបាត់បង់នេះទេគឺបាត់បង់តាំងពីសម័យអាណានិគមនិងមុនអាណានិគមទៅទៀតបាទហើយយើងអត់បន្ទោសអ្នកណាទេពីព្រោះវាស្ថានភាពនយោបាយនិងប្រវត្តិសាស្ត្រពេលនោះតែឥឡូវនេះយើងត្រូវតែកសាងសមត្ថភាពយើងត្រូវតែធ្វើព្រំដែនឲ្យរឹងមាំបាទដូចដែលអ្វីយើងកំពុងធ្វើនឹងបាទអាដាមជាចុងក្រោយមានទិសាអ្វីបន្ថែមបាទខ្ញុំយល់ថាមូលនិធិនេះមានអ្នកវិភាគបញ្ញវន្តយើងនិយាយច្រើនហើយក៏ប៉ុន្តែខ្ញុំសូមចូលរួមថាទី1ខ្ញុំគាំទ្រហើយពីនេះឲ្យចូលរួមគាំទ្រជាមួយគ្នាពីព្រោះនេះជាឱកាសដែលយើងបានបង្ហាញភាពជាម្ចាស់កុំជឿអ្នកណាចូលរួមទាំងអស់គ្នាបាទចូលរួមទាំងអស់គ្នាទី1ទី2រាជរដ្ឋាភិបាលក៏មានគម្រោងជូនបងប្អូនប្រជាពលរដ្ឋទៅទស្សនកិច្ចនៅតាមព្រំដែនមួយចំនួនតាមការចាំបាច់តាមពេលវេលាជាក់ស្ដែងនិងតាមប្រព័ន្ធផ្លូវថ្នល់ដែលអាចទៅដល់អីជាដើមអញ្ចឹងសូមចូលរួមទាំងអស់គ្នាហើយទី3ទៀតសូមតាមដានព័ត៌មានច្បាស់ការពីប្រភពអ្នកជំនាញពីប្រភពរាជរដ្ឋាភិបាលរួមនឹងការស្វែងយល់ឯកសារប្រវត្តិសាស្ត្រផ្សេងទៀតមុននឹងប្រតិកម្មមុននឹងជឿជាក់ទៅលើអ្នកនយោបាយណាមួយខ្ញុំបាននិយាយរឿងប្រឆាំងខ្ញុំបាននិយាយរឿងរដ្ឋាភិបាលឯងមុនជឿរដ្ឋាភិបាលមុនជឿប្រឆាំងតាមដានទៅតាមដានទាំងអស់បាទក្នុងនាមជាអ្នកប្រតិកម្មឬក៏វិភាគអីហ្នឹងសូមគុំយកមកជ្រុងយកមកជ្រុងមកវាបាត់ជ្រុងផ្សេងទៀតយើងបញ្ចេញទស្សនៈទៅធ្វើឲ្យខាតប្រយោជន៍ជាតិទៅវិញទេសូមអរគុណ